របៀបនៅក្នុងការ blog អ្នកណាគេម្នាក់នៅលើ TikTok អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាអត់ចង់ឲ្យនរណាគេម្នាក់ឃើញយើងនៅ TikTok ទេសូមស្គាល់មានអំពីយើងទេឬមួយក៏យើងអត់ចង់ដឹងអត់ចង់លឺអំពីគេទេគឺយើងអាចធ្វើការចូលទៅ account អ្នកនឹងហើយធ្វើការ blog គេបានអញ្ចឹងរបៀបនៅក្នុងការ blog TikTok ក៏ទៅទស្សនាជាមួយយើងបានដំបូងឡើយបងប្អូនទាំងអស់គ្នាចូលមកកាន់ account TikTok របស់យើងមកហើយបន្តមកទៀតយើងធ្វើការ search ឈ្មោះអ្នកដែលយើងចង់ blog គាត់ចោលហ្នឹងអញ្ចឹងមានថាពេលដែលយើង blog គាត់ហើយគឺយើងអត់ទទួលបានព័ត៌មានពីគាត់ហើយគាត់ក៏អត់ទទួលបានព័ត៌មានពីយើងដែរឧទាហរណ៍ខ្ញុំធ្វើការ search account ដែលខ្ញុំចង់ធ្វើការ blog ខ្ញុំយក account របស់ខ្ញុំមួយទៀតហើយខ្ញុំចុចឈ្មោះ account មួយហ្នឹងដែលខ្ញុំចង់ blog ហ្នឹងហើយខ្ញុំចុចសញ្ញា share ខាងលើបន្តមកទៀតវានឹងលោតពាក្យ blog មកហើយបងប្អូនទាំងអស់គ្នាគាត់ចុចលឿនហ្នឹងមកហើយចុច blog មកគឺជាការស្រាច់ follow page ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមសម្រាប់បងប្អូនដែលត្រូវការ asset នៅក្នុងការកាត់តវីដេអូ free បងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ link របស់ខ្ញុំនៅក្នុង channel Telegram ហើយខ្ញុំធ្វើការចែករំលែកជាប្រចាំដាក់កិត្តិថ្លៃហើយសម្រាប់បងប្អូនដែលចង់រៀនកាត់តវីដេអូតាមទូរស័ព្ទដៃអាចចូលរួមវគ្គមួយនេះបានសម្រាប់វគ្គនេះផងដែរគឺយើងមានបន្ថែមជូនជាមួយនឹងហ្វុនអេសខូឈូជាមួយនឹង asset កាត់តវីដេអូជាច្រើនបន្ថែមពីការរៀនកាត់តវីដេអូតាមរយៈទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាក៏នឹងទទួលបានប្រូម៉ូមួយចំនួនដើម្បីជំរុញនៅក្នុងការបង្កើតមាតិកាផងដែរសម្រាប់ព័ត៌មានបន្ថែមសូមឆាតចូល page